ក្លាកោទាំងពីរប្រុងប្រៀបប្រកួតគូទី3គឺជាគូប្រកួតវិលជុំសន្សំបន្ទុកដើម្បីឈានទៅដណ្ដើមខ្សែក្រវ៉ាត់របស់ក្រុមហ៊ុនគូកូតាទឹកទី1រងវាន់បាទទស្សនិកជនជាទីមេត្រីសម្រាប់គូខ្សែក្រវ៉ាត់គូទី1បាទបានចាប់ដើមហើយហើយក៏ការប្រកួតនេះបើនិយាយទៅគឺជាជុំចុងក្រោយសម្រាប់ច័ន្ទ ហើយក៏សូមជម្រាបជូនទស្សនិកជនមកដែរបាទសម្រាប់ច័ន្ទសាននេះគឺថាប្រាំប្រកួតរបស់គេបាទគឺឈ្នះតាបួនប្រកួតបាទបួនប្រកួតចំអធិស្ស្រ័យបាទនេះជុំនេះជុំទី5ហើយបួនប្រកួតកន្លងមកនេះគឺឈ្នះ3ឈ្នះ1ចាញ់3ឯណោះអញ្ចឹងមានតែ6ពិន្ទុទេជុំទី1ចាញ់អនន្តសាជុំទី2ចាញ់កែវរៀនថង បាទជុំទី3គឺឈ្នះផ្លែងធីបហើយជុំទី4គឺចាញ់វ៉ាងើនបាទអញ្ចឹងមានតែ6ពិន្ទុទេចាំមើលជុំទី5នេះអាចឈ្នះដែរដល់ឈ្នះក៏ប្រហែលដែរសម្រាប់ចាន់សាន់ហើយចាំមើបាទហើយសម្រាប់បងគុលឃីវបាទសែងសូរិយៈបាទ គឺប្រកួតនៅក្នុងជុំទី4នេះសាយសូរិយៈនេះ3ជុំកន្លងមកឈ្នះទាំង3បាទជុំទី1ឈ្នះរិទ្ធអាទិត្យជុំទី2ឈ្នះខេមច័ន្ទជុំទី3ឈ្នះប៊ុនសុធាអូយឈ្នះខ្លាំងខ្លាំងអស់ហើយបាទឈ្នះខេមច័ន្ទប៊ុនសុធាអស់ហើយមិនធម្មតាទេកាលាកន្លងនេះបាទអញ្ចឹងថ្ងៃនេះអ្នកជុំទី4ប៉ះអ្នកជុំទី5បាទបាទចាំមើ3ពិន្ទុបន្ថែមបានទៅខាងណា ចាន់សាន់មកប្រកួតនេះគឺអស់ហើយអស់ប្រកួតហើយហើយសាយសូរិយៈគេនៅមកប្រកួតទៀតបាទលោកឆ្វេងទាត់ស្ដាមរបស់ចាន់សាន់លោកឆ្វេងវាយស្ដាមទាត់ស្ដាមទៀតចាន់សាន់បាទទួបីគាត់ថាបើថាមិនបានបន្ទុកមិនបានឡើងទៅវគ្គពាក់កណ្ដាលបែបព័រគាត់ថាយកជ័យជំនះសិនបាទអាដល់មកកាន់ជ័យជំនះទៅទៀតវិញក៏មកថាចាញ់មកប្រកួតទៀតបាទនៅសម្រាប់ចាន់សាន់នេះខ្ញុំនិយាយជំនួសទេបាទ ແລະគេចង់ឈ្នះគេមិនមកចង់ចាញ់យើងដែរបាទតួតក្រោមសែងសូរិយៈបាទអត់ទាន់បច្ចេកទេតួតស្ដាមរបស់ចាន់សានឡនណារូមិនទាន់បច្ចេកទេកម្មភាពទេសម្រាប់សែងសូរិយៈនេះចាន់សានគឺបច្ចេកហើយកៅឆ្វេងមួយមួយទេកាលាកោឡានេះគឺថាមិនទាន់ទេតួតជើងក្រោមអាយ៉ាយ៉ា បើលេងសើចមិនបាច់ឈ្នះខេមច័ន្ទប៊ុនសុធាណាមិនលេងសើចបានទេបាទលោកឆ្វេងវាយស្ដាមរបស់ចាន់សាន់កៅឆ្វេងមិនដៃអូយអត់ចំបើសិនជាចំបោះឡើងមិនមិននោះគឺថាអាចណាអាចចាន់សាន់វាយស្ដាមឆ្វេងទាត់មកជើងស្ដាមទៀតបបាអត់បាញ់ហាវាយឆ្វេងអាយ៉ាឡមែនទេចាន់សាន់សម្រុកឲ្យវាយស្ដាមទៀត ទឹកទី2ហើយរ៉ាវន៍ 2សែងសូរិយៈទឹកទី1មិនទាន់បញ្ចេញស្នៀតប្រយុទ្ធខ្លាំងកន្លងទេឥឡូវចាំមើទឹកទី2បាទចាន់សាន់ទឹកទី1នេះគឺបញ្ចេញអស់ច្រើនណាស់បាទចង់ផ្ដួលកាឡាកោឡានេះផងបាទពួកជុំចុងក្រោយហើយសម្រាប់ចាន់សាន់បាទបួនប្រកួតឈ្នះតែ1ចាញ់3ឯខាងឡាវបាទសែងសូរិយៈ3ប្រកួតឈ្នះទាំង3បាទ ស្ដាប់សត្វតាលំដាប់ពូពូកាឡាកោពូពូខេមច័ន្ទហ្នឹងបាទអូយរុញទៅអត់បញ្ហាទេកាត់ដីដល់លោកអញ្ញាកណាទេពស៊ីបថាបាទផលិតប្រកាសបាទទេពស៊ីបថាកាត់បាទកាត់ក្តីក្នុងគូខ្សែក្រវ៉ាត់គូទី1នេះម៉ាត់ស្ដាំបាទដួលបាត់ហើយចាន់សាន់អើយបាទកដាប់ដៃរបស់កាឡាកោឡានេះធ្ងន់ធ្ងរណាស់បាទមួយមួយទេ ប៉ុន្តែក៏មិនអាចប្រហែលជាមួយចាន់សាន់ដែរបាទគេអត់ទោះបីគេចាញ់ច្រើនមែនតែជុំចុងក្រោយនេះគេអាចថាអាចផ្ដួលឡាវនេះបានគឺអស់ចាយ៉ាងហើយបាទបបៃសិនពីអញ្ញាកដាទេពស៊ីវថាប្រកួតទៀតទាត់ជើងក្រោមរបស់សូរិយៈទាត់ស្ដាមសូរិយៈទាត់សងពីចាន់សាន់មកវិញទាត់ឆ្វេងចាន់សាន់កាច់ចាន់សាន់ផ្ដួលបាទចាប់ បាទអូយល្អមែនទែនបោកផ្ដួលតែម្ដងអូចូលទៅវាយឆ្វេងម្ដាយល្អណាស់ម៉ាត់ស្ដាំម្ដាយរបស់ឡាវល្អមែនទែនចុកគង់ឆ្វេងទ
tỏa chuông cạnh rồi. Bắt đầu dàn dàn lư ta cửa răng. À, bay một sụt nạc là có lại nè. Thế ạ sạm. Tỏa sạm tỏa chuông chạp đau bắt đầu lê ơi. Bà đùa nụ đùa lại. Bà sát tập tụa tựa sinh cái chuẩn. Bà bốc cho cung chuông. Tỏa chuông cung. Dàn dàn thưa cả cánh. Ở trong nè. Cánh cười sạp ở nhà cả đào phong mà. Bà cua tiết hát sắp với nơi ti trong cái đầu lúc chú ấy bài sân nằm thế hát sân nằm môi chứ cùng sân nằm bỏ chán sàn chạp áp chế cánh chán sàn cánh sống cánh tư mau cách và đua mà non tiết mà đó cá bà cuốn chú ấy mà đáy ớt chôm nè tuột mà chương sạm lo nà hà bò Suriya khao chú ấy chôm lo nà chập tuột bao cà đua mà đo thiệt ba tập tì bì nế đua màn krao bà mùi đoàn nế chan sẵn ba chật tư krao mô tư chìa mình tục bình chua bà tập tì bì chập sẵn sắm bình tù ra viên Campuchia chì mùi nâng lai tập tì bì Round 3 bà tê xin kì chân tập tì bì á Round 3 lại bắt đầu cá bạc cuốn bà đoạt cáo mà nó là chăn sắn chuối sẽ đám chăn sắn đoạt chuối xong về số đi ạ bà đoạt mà chưa sẽ đám lo nè bà chỗ cả chẳng có đoạt chương đuôn mà đo tiền bà lại bắt đầu cá bạc cuốn đây mà đó bà số đi ạ cho mùi nâng chăn sắn bà đã nên án ôm điểm chiếm mình toàn hiện để dây cho tôi này chuẩn บ่าจันสันเกมเล่นกับมวยประตูกลางได้บ่าสำหรับบูนประกวดกันลองเธอจันใบชนะตะมวยประเทศกายประกาศหาเบอร์ดิจิมันปิงเจ็ดจะมวยโสริยะเราบอกเลยประโสริยะใบประกวดกันลองเธอรอนะชนะทั้งใบบ่าจะคงระบอกจันสันจะมวยจันสันสนาเกิดยุบปานใบประตูปัดไทยที่เรื่องไม่จุ่มจงกระไรกระไรจงกระไรแต่จันสันเดอโสริยะกันเดอมาชมเทียนเตี๊บสิบท่าบําบายอ้อยตาโจลจันสันเตี๊บเชียงเกบันติกอบันแตะเวียมันชัยเร่มาเตี๊บเป็นปัญหาเร่จาบําบายจันสันเนี่ยทมอโคตรบัตรบองเอ๋ทายนี่ทมอโคตรบัตรบองฉลาดมาแล้วเนี่ยบัตรบองเวียนมือในเครื่องเฟซบุ๊กเร่เวียนความตรงเนี่ยบัตรบองเฮียงเร่เนี่ยบัตรบองจันสันปลดเชิงสนามโสริยะตุ้มจบไก่ช่วยจันสันรอลอดอลเตี๊ยบเชียงเต๊กบอจกงโสริยะจับบัวอ้ายย่อยสองเวียนยงก็ไปดูดักงาแสงโสริยะบ้าเนี่ยประดาลาเนี่ยภูมิพองระบองจมูกยืนดาลาหนึ่งบ่ายตีระยากราเทกาทมุนเอ๋ยตีนี่ตีกันลองควาเตอร์เทียจึงช่วยแสงโสริยะจันสันจังคมตาโจลสอยช่วยมาได้อัดเอาตาโจเลียจันสันตอดจึงช่วยไอ้กระโดดไก่ช่วยต่อจุกุงโซริยะจันสันปะท้ายปะทับอันหนึ่งกระบาดใส่กระลาเถอะอันนี้เยี่ยจังกะหักกระบาดจับชายสุดมองบาร์ลำใบลำดอกขลุ่นบาร์ลเกย์เคลย์จ่อใบไก่จุกุงแบบเวลัยมาสลายว้าตามตนาระเว้ยจันสันตาโจลมันอยู่เหนือเทียระบอกโซริยะจันสันตอดช่วยตอดดาวจึงเคลย์เป็นไปต่อเทียดกู้เชิงสนามระบอสโซริยะกู้เชิงจันสันดูดบัดเอ้ยจอมกระเละกระเอ้ยโซริยะเตี่ยมีนตบบุญเป็นตู้ตาเฮ้ยปรับตู้เกจังมาประกวดนี้ก็เกมเหมือนตอนออกอากาศได้เป็นท้ายจันสันหยาบได้นะบัสเจียกะมวยนี้ตื้อจับไปสนาเกดอยู่ไรแรงจอมกระไรกาเปลี่ยนเทคสันจอบเตะการเงียขนมกาบมปิ้งการเงียปิ้งครบดำเนินการมวยชั่นนำบ้าปอดเมียนมันไทม์สมแต่สบายโรคในครบเนี่ยเงียใจใจคูโบตาแต่บ้าปอซาลบอลไงนี่ดำใบตะตัวบานกาบันโจดำไล่ปีเซ่เปลี่ยมแสงโซริยะโอ้ยบ้าดูดกระตัวนะไทม์มาเชิงเทียบมันตอนอ่อนสมโฮปีหนึ่งลงครัวได้จันสันมั้งบ้าปังประโคนมือแรงเคยจันสันตอดเชิง
ឲ្យកោរបស់សូរិយាជគុំស្ដាំសូរិយាទឹកនេះគេហៅថាទឹកក្តៅមន្ទីហើយបាទទឹកកម្រោរៀងខ្លួនទឹកទី1ទី2ទី3ស្ទាបស្ទងគ្នាមកយូរហើយប៉ុន្តែទឹកនេះគឺទឹកមែនតែនហើយបាទអត្ថាធិប្បាយថ្ងៃនេះមែនតែនដែរបងប្អូនព្រោះសប្តាហ៍ក្រោយបរិពិធីបុណ្យអំទូកសង្វៀនគូបូតាអត់វៃអ្នកអត្ថាធិប្បាយក៏ដាច់មកទឹកដែរបាទអត់អត្ថាធិប្បាយក៏ដាច់ចំណូលដែរណាបងប្អូនលេងសើចបានទេអើយនិយាយមែនតែនបាទសូរិយាវៃមើលរូបភាពខ្លួនឯងបាទច័ន្ទសាន់ហាប់ឲ្យដូចជាសន្ទុះចុងវៃមែនទេចុងសងសិតប្រមាណការសប្តាហ៍មុនណាបាទសងសិតអំងរួមជឿឬយ៉ាងម៉េចច័ន្ទសាន់សម្រុកចូលបាទទៀតបន្តិចមែនក៏មិនញើតដែរចំពោះគេប្រមាណ60ទេចាគុំស្រាំច័ន្ទសាន់សូរិយាចាប់អោបគ្រាកកគ្រាកកមួយមើលមិនទេណាវៃនេះណាបាំងបកគោហើយអើចូលចិត្តតែទៀងទៅបកគោវៃកន្លែងមកតលីមិនវៃសូរិយាធាក់អត់អីទេច័ន្ទសាន់នៅតែតាំងគុំពិតក្លេជាប់ល្អណាស់ដាចូលទៀតច័ន្ទសាន់បាទអ្នកថ្មគោលបាត់ដំបងដាចូលទៀតបាត់ដំបងថ្មគោលមានអ្នកមើលច្រើនហើយច័ន្ទសាន់ចាប់ជើងរុញទៅនឹងខ្សែពួរហើយក៏បោះដៃជង្គង់ទៅជាមួយទៀតជង្គង់ច័ន្ទសាន់ចាប់អោបបាយពីអញ្ញាក្រាលអាបន្តការប្រកួតមានអ្វីទោះជាមានអ្វីកើតឡើងបាទអញ្ញាក្រាលមិនឲ្យចប់ត្រូវតែវាយចាប់អោបកាច់គ្រៀកជើងក្រោមគ្រៀកហើយក៏អត់អីទេបាទមានអ្វីទេបបាយមួយសិនបាទដឹកទី4ក៏ចិត្តអស់វិនាទីថយក្រោយចាន់សាន់នៅតែមានចំហមមួនបាទកូនខ្លាកើតមកគឺជាកូនខ្លាស្លាប់ទៅវិញក៏នៅតែជាខ្លាដូចគ្នាមានអ្វីប្លែកទេប៉ះនិយាយដូចអត់និយាយប៉ះនិយាយប៉ិតណាបងប្អូនអើយមកជើងសូរិយាអោបជាប់ចាន់សាន់រុលក្រោមបើទៀបជើងយើងវាយក្រោមបាទប៉ះទៀបគឺខ្លាំងក្រោមហើយអ្នកទៀបដើរចូលទីរបស់ចាន់សាន់អួយជើងសូរិយាក៏ចង្កោអូយតែបានដៃទុកជាប់មិនក្បៃដាច់ផ្ងាបាត់ហើយទី5ដែលជាទឹកដាច់ប្រត់បាទដាច់ប្រត់ចូលមកដល់ហើយសែងសូរិយាជាមួយនឹងច័ន្ទសាន់5ទឹកពេញបឹបតែម្ដងថ្ងៃនេះបាទចាំមើលបីពិន្ទុបានទៅលើក្រហមកម្ពុជាប្រច័ន្ទសាន់គេផ្អាក់សូរិយាត្រឹមនឹងឬក៏សូរិយាមានបីបន្ថែមទៀតបាទច័ន្ទសាន់នោះដាក់ទឹក4ទឹក5នេះគឺសន្ទុះពេញបឹបតែម្ដងបាទនឹងតែដើរចូលវាយព្រោះត្រូវការពិន្ទុខ្លាំងណាស់អូយបាទដើរចូលទៀតរបស់ច័ន្ទសាន់សូរិយាថាអាគ្មានអីទេបាទអត់មានបញ្ហាទេវាយបន្តអញ្ញាក្រាដាក់ដាចូលច័ន្ទសាន់នៅតែរុលចូលអ្នកបាត់ដំបងថ្មគូនស៊ូមែនតើបីអូយបាទសូរិយាលេងជើងស្ដាំ3 4ជើងនេះគឺថាពេញពេញប៉ុន្តែចៃដនច័ន្ទសាន់ឃ្លេជាប់បាទមិនឲ្យចំចំណុចខ្លួនដែរអូយស្ដាប់ដាច់ច័ន្ទសាន់មិនដែរច័ន្ទសាន់ដាល់ដែរទាត់ជើងស្ដាំច័ន្ទសាន់ហើយក៏អោបរុលកែងទៅជាមួយសូរិយាបោះជង្គង់ទុកគ្រាអូយរុញកែងមួយបាយចេញបាទធាក់មួយជើងសូរិយាអត់ត្រូវអីយីងបាទអត់ប៉ះអីច័ន្ទសាន់ដល់គាត់ជើងឆ្វេងមួយជើងស្ដាំច័ន្ទសាន់អោសូរិយាវិញបាទជាស្រ័យអេចង់រដិតមាត់អីមិនទេវ៉ៃបបាយពីអាយ៉ាក្រាលហើយវាយបន្តច័ន្ទសាន់ដល់ក្រោមម្ដងគាត់ជើងឆ្វេងមួយជើងឆ្វេងសូរិយាបាទមួយអោយ៉ាគោះជើងទៅវិញល្បិចមែនតើដៃឆ្វេងស្ដាំចលោទៅទាំងផ្នែកហើយប៉ុន្តែគោះជើងទៅវិញយ៉ាងមិនថាកីឡាករកំទៅទុកចិត្តណាបងប្អូនបាទបាទកំទៅទុកចិត្តកីឡាករពីព្រោះថាល្បិចណាសញ្ញោជួយវាយស្ដាំសញ្ញោស្ដាំវាយជួយចកាត់ទាត់ដាល់ទៅវិញចកាត់ចលោដាល់ទៅទាត់ទៅវិញបន្តអ្នកល្បិចជាងគេគឺអ្នកបដាល់នឹងឯងបាទបាទគឺអ្នកកីឡានឹងឯងជង្គង់ជង្គង់សូរិយាជង្គង់សូរិយាបាទជង្គង់ច័ន្ទសាន់ចាក់ពីក្រោមដូចគ្នាទេពស៊ីវថាសុំទីបំបាយមួយសិនវាយបន្តហើយកដាចូលអាយ៉ាឆ្វេងបាទសូរិយាដាល់មុនដៃវែងហើយក្រោយ2នាទីកន្លងផុតទៅទឹកទី5ទឹកចុងក្រោយបាទច័ន្ទសាន់ដូចជាគ្មានអីទេសូរិយាដូចជានៅមួមួនមែនតើ2នេះ2នេះថែ3ទឹកទៀតប្រហែលជាមិនអីទេមើលទៅច័ន្ទសាន់ដាល់ឆ្វេងបាទបបាក់អូនច័ន្ទសាន់ដែរច័ន្ទសាន់បាទសូរិយាប៉ះ2 3ប្រគល់មិនដូចស្រួលវាយប្រប៉ះច័ន្ទសាន់នេះដូចចង់ចត់បាយហ្មង
បាទឡាវភីច្រើនគេទទួលទានតែបាយតណើបទេបាទប្រាក់ខ្ញុំទៅឡាវម្ដងម្ដងបាយតណើបជាមួយត្រីបុកនោះយឺពីឆ្ងាញ់ឆ្ងាញ់ដល់លឹកដៃលឹកជើងនៅទស្សនិកជនបាទជាមួយអាប្រគ្រីវអីនោះអូមែនបងពីនងឡាវនឹងមួយជើងសំរាមច័ន្ទសានចក្រមួយទៀតអាចិតចាប់ទឹកហើយជួងជួយសូរិយាអើច័ន្ទសានគាត់អុយអានេះគេហៅថាចលោឲ្យដងបាទចលោឲ្យដងច័ន្ទសានបងមន្តីឯងជើងក្លែងជាងវិញបាទវិនាទីថយក្រោយក៏អស់ទៅហើយជួងបាយផងបាយជួងចាប់ទឹកបាទទឹកទី5ដល់ទី5ចាប់ទៅហើយទស្សនិកជនយ៉ាងណាក៏ជម្រាបជូនដល់ប្រជាកសិករនៅខេត្តព្រះវិហារបាទខេត្តព្រះវិហារយើងអាចទៅស្វែងរកត្រាក់ទ័រគូបូតានិងគ្រឿងយន្តកសិកម្មគូបូតាគ្រប់ប្រភេទនៅគូបូតាបាទគូបូតាសេងទូចបាទគូបូតាសេងទូចនៅកណ្ដាលក្រុងព្រះវិហារចេញពីព្រះវិហារទៅក្រុងសំរោងខេត្តឧត្តរមានជ័យក្រុងសំរោងខេត្តឧត្តរមានជ័យនៅកណ្ដាលក្រុងតែម្ដងបងប្អូនគឺគូបូតាជីឈុនបាទគូបូតាជីឈុនបងប្អូនជើញទៅអ្នកក្រុងសំរោងអ្នកលងវែងនេះចង់បានត្រាក់ទ័រគូបូតាកុំភ្លេចអ្នកឃើញដល់គូបូតាជីឈុនប្រចាំក្រុងសំរោងខេត្តឧត្តរមានជ័យហើយបាទខេត្តឧត្តរមានជ័យកុំភ្លេចបាទសន្តាគារឈើនប្រកបបាទចែកកបចែកកបអំកបអំកបនោះបាទបាទអំឈើនអំកបបាទម្ចាស់សន្តាគារឈើនប្រកបតែមួយគត់នៅខេត្តឧត្តរមានជ័យទៅកំសាន្តកំសាន្តហើយក៏ទៅស្នាក់នៅឈើនប្រកបនឹងផងបាទអើលទ្ធផលមកហើយលើកដៃក្រហមឬក៏ខៀវនេះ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 ចឹងខ្ញុំសូមប្រកាសលទ្ធផលជាផ្លូវការជូនអត់មានស្មើទេប្រាប់ហើយគៀវសូរិយាសេតផកខខាតឈ្នះកីឡាករបង្គោលក្រហមដោយពិន្ទុ